តើយើងធ្វើម៉េចដើម្បីជំនះភាពរារាំងរបស់គ្រួសារដែលយើងមិនអាចឲ្យយើងទៅមានភាពឯករាជ្យបានគ្រួសារទី1ទី2សង្គមកាលណាគាត់និយាយពីសង្គមគាត់ចង់និយាយពីវប្បធម៌ហើយជាវប្បធម៌របស់អាស៊ីនេះតាមមើលកូនតាំងពីកូននឹងទៅកើតទៅយើតាំងកើតរហូតដល់កូននឹងមានចៅក៏ទៅមើលចៅឲ្យកូននឹងតទៀតប្រហែលជាសម្ដៅទៅលើអញ្ចឹងហើយព្រោះសំណួរនេះមានភាពទលំទលាយខ្ញុំថាគ្រួសារតាមពិតទៅគាត់មិនមែនចង់តាមយើងរហូតនឹងទេគាត់ចង់ផ្ដល់ឯករាជ្យភាពដល់យើងណាប៉ុន្តែដោយសារគ្រួសាររបស់យើងនេះគាត់ពំបានមើលឃើញថាយើងនឹងអាចម្ចាស់ការហើយយើងអាចសម្រេចវាសនារបស់ខ្លួនបានដោយសារគាត់យល់ឃើញថាការសន្សំទុកចរិយាដែលយើងសន្សំទុកឬអំពើដែលយើងសន្សំទុកឬចំណេះវិជ្ជាដែលយើងសន្សំទុកឬក៏ទ្រព្យដែលយើងសន្សំទុកពីមុនមកនោះมันអាចធ្វើឲ្យខ្លួនយើងនឹងคล้ายទៅជាកដាប់វាសនាខ្លួនឯងបានអញ្ចឹងគ្រួសារមាន interference ពីពុកម្ដាយយើងសម្ដៅពីពុកម្ដាយឬក៏ពីបងប្អូនដែលធ្វើថាងទៅមិនតាន់រួចទេទៅធ្វើអញ្ចឹងចេះតាមយើងវិញពាក្យមួយចាស់ចាស់គាត់និយាយថាសំទោសខ្ញុំប្រើពាក្យនេះថាឯង symbol ស៊ីបាយតិចជាងអញ symbol លោកចង់មានគ្រួសារនឹងចង់និយាយថាពុកម្ដាយនឹងមានបត់ពិសោធន៍ច្រើនអញ្ចឹងគាត់មើលឃើញថាយើងនឹងមិនអាចក្តាប់វាសនារបស់ខ្លួនបានទេអញ្ចឹងហើយគាត់ចង់តែមានការជ្រៀតជ្រែករារាំងយើងមិនឲ្យយើងនឹងកសាងឯករាជ្យភាពបានដោយសារគាត់ខ្លាចដំណក់ឈាមរបស់គាត់មួយដំណក់នេះវាមិនបានជោគជ័យមិនអាចជោគជ័យបានដោយអ្វីដែលគាត់ប្រកបគាត់ថាអញ្ចឹងតែងតែមានការរារាំងពីគាត់ហើយពីសង្គមសម្ដៅទៅលើវប្បធម៌របស់អាស៊ីដែលគ្រួសារគឺសំខាន់ដែលយើងគិតថានៅអឺរ៉ុបយើងមានរហូតដល់ជាទួតជាលាមានស្អីតទៀតទៅពាក្យហ្នឹងដល់បូកមកវាខ្លាចទៅជាសង្គមអញ្ចឹងវាចង្កោមគ្រួសារហ្នឹងវាធំក៏ជាផ្នែកមួយនៃការរារាំងមិនឲ្យមនុស្សសមាជិកម្នាក់ដែលឯករាជ្យបានដែរឯករាជ្យនៅទីនេះគឺឯករាជ្យម្ចាស់ការទៅលើវាសនាខ្លួនឯងមិនមែនឯករាជ្យទៅស្អីទេគឺឯករាជ្យហើយនឹងមានភាពម្ចាស់ការលើជោគវាសនារបស់ខ្លួនអញ្ចឹងនេះខ្ញុំនិយាយថាប្រហែលជាគាត់ទាំងពីរគឺអង្គទាំងពីរអង្គគ្រួសារនិងអង្គសង្គមដែលយើងនិយាយនៅវប្បធម៌ហ្នឹងបើនិយាយសង្គមវាមានការលំបាកតែអង្គគ្រួសារហ្នឹងគឺគាត់យល់ឃើញថាយើងមិនទាន់ឯករាជ្យគ្រប់គ្រាន់ទេបានជាគាត់នៅតែរារាំងយើងថាឯងមិនអាចឈរជើងពីរដោយខ្លួនឯងបានក្រោយជើងពីរមកមានអំរែកដាក់ទៀតហើយមានសំពាយដាក់ទៀតមានពីមុខផងមានពីក្រោយផងមានស្ពាយផងមានអុកផងមានទាញផងគឺទៅរួចទេគាត់ចង់ជួយចែកអំរែកយើងគាត់អត់ចង់ផ្ដល់ឯករាជ្យទៀតរបស់យើងទេក៏ប៉ុន្តែកត្តាដែលយើងអាចជំនះបានគឺយើងបង្ហាញថាយើងឯករាជ្យយើងមានឯករាជ្យខ្លួនយើងមានសមត្ថភាពគ្រប់គ្រាន់យើងមានចំណេះដឹងគ្រប់គ្រាន់យើងមានទេពកោសល្យគ្រប់គ្រាន់នៅក្នុងការដោះស្រាយបញ្ហាយើងអាចរកកសាងហេរញ្ញវត្ថុសម្រាប់ខ្លួនយើងនិងក្រុមគ្រួសារយើងបានយើងដឹងអ្វីដែលជាសភាវៈល្អអ្វីដែលជាសភាវៈអាក្រក់នេះគឺជាបង្ហាញឲ្យគាត់ឃើញច្បាស់អញ្ចឹងខ្ញុំជឿថាយើងអាចជំនះបានគាត់នឹងផ្ដល់ឯករាជ្យឲ្យយើងបានគឺកតាខ្លួនយើងដែលអាដាមសំនៀងដែលនេះហ្នឹងគឺត្រូវតែចាញ់ហ្មងយើងត្រូវតែចាញ់ឈោឲ្យច្បាស់ឈោឲ្យមមរឹងមមដូចអាដាមបងវិញស្រីវុឌ្ឍមានប្រសាសន៍ថាកំរេតាមខ្យល់បក់មកពីត្បូងងាកទៅជើងខ្យល់បក់ពីជើងងាកមកត្បូងបក់ចុះបក់ឡើងយើងត្រួយផងមិនតាន់រឹងមោះមកបាក់មកកណាត់បាត់នឹងដែលយើងនេះគឺយើងកំរេតាមខ្យល់រឿងកសាងឯករាជ្យខ្លួនឯងឲ្យរឹងមាំឥឡូវយើងជជែកថាដើម្បីជំនះអាបញ្ហាហ្នឹងគឺតើយើងត្រូវតែមានឯករាជ្យភាពរបស់យើងរឹងមាំដែលឯករាជ្យភាពដែលយើងនិយាយនៅទីនេះទាំងហេរញ្ញវត្ថុទាំងស្មារតី
ទាំងការបញ្ចេញមតិរបស់យើងទាំងតំណាក់តំណងរបស់យើងឯករាជ្យនេះមាន4ដែលយើងកតាសំខាន់ណាស្មារតីហេរញ្ញវត្ថុការបញ្ចេញមតិគឺការគិតគូរដោយខ្លួនឯងការនិយាយដោយខ្លួនឯងនិងតំណាក់តំណងរបស់យើងគឺយើង4នេះយើងធ្វើបានគឺយើងអាចជំនះបញ្ហានឹងបានហើយបញ្ហាជំនះបញ្ហាសង្គមអាសង្គមយើងនេះកសាងរាប់ពាន់ឆ្នាំមកវាទម្លាប់យើងវាទៅអញ្ចឹងវប្បធម៌យើងវាអញ្ចឹងយើងពិបាកជំនះខ្ញុំជឿថាទៅថ្ងៃក្រោយ2 3ជំនាន់ទៅយើងវាវប្បធម៌នឹងវាសាបសូន្យទៅកាលណាវាមិនសាបសូន្យវាខ្សោយបន្តិចទៅហើយដោយសារការអភិវឌ្ឍវាខ្លាំងអញ្ចឹងវប្បធម៌វាអាចចុះខ្សោយបន្តិចអានេះជាកត្តាលូតលាស់ផ្ទុយគ្នាណាសេដ្ឋកិច្ចរឹងមាំទៅវប្បធម៌យើងខ្សោយបន្តិចយើងត្រូវ sacrifice ណាមួយបាទមនុស្សអាចធ្វើអ្វីដែលខ្លួនឯងចង់បានគឺមនុស្សគឺជាមនុស្សដែលមានសមត្ថភាពគ្រប់គ្រាន់មានសមត្ថភាពមានទេពកោសលមានចក្រយាធរចក្រយាសម្បត្តិគ្រប់គ្រាន់គឺយើងអាចចង់ធ្វើអ្វីឲ្យសម្រេចវាសនារបស់យើងបានកាលណាយើងខ្វះសមត្ថភាពយើងខ្វះលទ្ធភាពយើងខ្វះចក្រយាធរយើងខ្វះចំណេះដឹងផ្សេងទៀតគឺយើងមិនអាចធ្វើអ្វីដែលខ្លួនឯងប្រាថ្នាបានទេហើយរួមទាំងហេរញ្ញវត្ថុមួយទៀតដែលយើងគិតថាវាជាកត្តាសំខាន់មួយនៃជីវិតរបស់មនុស្សប្រាក់បោះពុំដោយមនុស្សប៉ុន្តែជាកដាស់បោះពុំដោយមនុស្សតែមនុស្សឲ្យតម្លៃវាជាកត្តាហេរញ្ញវត្ថុមួយដែលយើងគិតថាយើងបើប្រសិនជាយើងមានកត្តាទាំង5នេះបូកបញ្ចូលគ្នាគឺយើងអាចសម្រេចបំរងបំណងកថារបស់យើងបានហើយហើយ complete ថាទាំងអស់នេះក៏ទៅតែមានការជួយគ្រប់គ្រងពីនៅជាមួយយើងដែរគឺមានការគ្រប់គ្រងជាអ្នកនៅជាមួយយើងមួយទៀតបន្តិចទៀតទៅខ្ញុំចង់និយាយបែងចែកមួយទៀតថាមនុស្សកាលណាឯករាជ្យមនុស្សម្នាក់ឯករាជ្យហើយដើម្បីឲ្យប្រទេសជាតិឬក៏សង្គមមួយបានឯករាជ្យដែរតែមនុស្សឯករាជ្យទាំងអស់នឹងត្រូវតែ independent ទៅតែ dependent គ្នាទៅវិញទៅមកវាត្រូវមានចំណងតាក់ទងគ្នាទៅវិញទៅមកដើម្បីឲ្យសង្គមនឹងវាឯករាជ្យឬក៏ប្រទេសនឹងឯករាជ្យកាន់តែខ្លាំងគឺយើងមិននេះតែយើងកណាននិយាយពីសង្គមនិយាយពីប្រទេសជាតិគឺនិយាយពីចំណងតាក់ទងនៃកោសិកាយើងខ្លាំងយើងមានប្រស័យតាក់ទងគ្នាចងគ្នាស្អិតរមួតធ្វើឲ្យរូបរាងកាយយើងដែលជាប្រទេសជាតិនឹងវាកាន់តែខ្លាំងឡើងបាទសូមអរយោបល់តាប៉ុណ្្នេះសូមអរគុណ